ខ្លាំងណាស់អ្នកម្ដាយកូនអើយស្លាប់មែនលើហើយអត់មានខ្ញុំខ្ញុំខំហេបានជាធ្វើទីរនអអ្នកម្ដាយមានគុណសូមជួយខ្ញុំផងគេធ្វើបាបខ្ញុំគ្មានត្រាប្រណីគេចង់ហៅថ្ងៃដៃជាប់ចំណងបងអត់បានទើបໄປហើយមានបងបាមានខំកងកងចិនដែរតែចោលដោយសាបេរិឆានទឹកណែជោគប្រានខាតបានយកណែមុំកំណាត់ក៏ខានឃើញដែរពេលនេះយកតាមានរៀងមកខ្លោចសានំវាធំជួយចាំសំដីបើខ្ញុំមិនខ្វាយចាងចាហលលោកាគង់បានត្រឡប់មកជួបផាំងការអ្នកម្ដាយស្នេហានឹងបបាក្រែងចោលដោយសាបេរិឆានទឹកណែជោគប្រានខាតបានយល់ណែគុំកំណាក៏ខានឃើញដែរពេលយល់តែមានរៀងខ្លោចតាព្រៃភ្នំវាធំជួយចាំសំដីបើខ្ញុំមិនខ្វាយចាងចាហលលោកាគង់បានត្រឡប់មកជួបផាំងត្រាអ្នកម្ដាយស្នេហានឹងបបាស្រី